សួស្តីអ្នកនរគ្នាបានជួបខ្ញុំម្ដងទៀតហើយខ្ញុំបាទស្មីមកសម្ដែងរឿងក្រុមហ៊ុនតរៃតកមកខាពេលវេលាយូរចូលរួមមកយើងតែម្ដងទៅភាគទី25ម្ដាយរបស់កញ្ញាស៊ឺឌីបានប្រាប់ទៅកញ្ញាស៊ឺឌីនៅតែបន្តឆាទៅកាន់ចិនគួនរបស់យើងទៅនាងក៏ប្រឹងឆាទៅកាន់ចិនគួនរបស់យើងគឺដើម្បីទទួលបានហាខ្លះប៉ុន្តែយ៉ាងណាក៏ដោយចិនគួនរបស់យើងនៅតែមិនព្រមចំណាយរឿងរបស់យើងមកឲ្យពីក្រុមឆាតមួយបរមអ្នកបានស៊ូមនូគ្រប់គ្នាតាចង់ចេញទៅក្រៅដើម្បីរកហាយពីខ្ញុំដែរឬទេពួកគេមិនយល់ព្រមទេចិនគួនរបស់យើងបានដឹងថានៅខាងក្រៅវាពិតត្រជាក់ខ្លាំងណាស់វាអាចដកព្រោះអីថាសីតុណ្ហភាពនៅខាងក្រៅវាពិតជាត្រជាក់ខ្លាំងណាស់វាដល់80ឬក៏90បាត់ទៅហើយចំណែកបរនោះមិនឃើញពីណាទៅជាមួយសម្រាប់ចិត្តទៅម្នាក់ឯងគេបានត្រឹមតែជូនពរតែប៉ុណ្ណោះចំណែករឿងរបស់យើងមកឲ្យពីអបិហាយកំពុងតែអង្គុយអាំងភ្លើងនេះរបស់វាពិតជាឃ្លានណាស់ហើយមិនដឹងថាធ្វើអ្វីដើម្បីទទួលបានជាមួយអាហារនោះទេប៉ុន្តែអបិហាយបានដឹងថាជាមួយនឹងអ្នកមីងលាវច្បាស់ណាស់ថាគាត់បានប្រមូលជាមួយអាហារជាច្រើនចំណែករឿងរបស់យើងបង្ហាញពីអ្នកមីងលាវកំពុងតែបញ្ចុកអាហារទៅកាន់ចៅរបស់គាត់ស្រាប់តែនៅពេលនោះមានគេគូទ្វារការពិតទៅគឺជាអបិហាយនឹងហើយវាបានប្រាប់ឲ្យអ្នកមីងលាវបើកទ្វារប៉ុន្តែអ្នកមីងលាវមិនបានប្រឹងបើកវាក៏បានទាត់ទម្លុះទ្វារតែម្ដងហើយវាក៏បានឃើញអាហារជាច្រើនវាឲ្យកូនចៅវាទៅយកអាហារនោះទោះបីជាអ្នកមីងលាវប្រឹងទៅខាត់ពួកគេយ៉ាងណាក៏ដោយនៅតែមិនអាចខាត់ពួកគេបាននោះទេចៅរបស់គាត់ប្រឹងតែដណ្ដើមវិញប៉ុន្តែក៏ត្រូវបានគេវាយផងដែរហើយអបិហាយក៏បានប្រាប់កូនចៅរបស់វាឈើអីនៅទៅឆាប់ប្រមូលទៅទាំងអស់ទៅវាក៏បានប្រមូលយកទាំងអស់អ្នកមីងលាវបានត្រឹមតែអង្គុយពិបាកចិត្តតែប៉ុណ្ណោះព្រោះថាគ្មានអាហារចំណែករឿងរបស់យើងបង្ហាញពីកញ្ញាស៊ឺឌីម្ដងទៀតហើយនាងនៅតែខំប្រឹងឆាទៅចិនគួនរបស់យើងនាងបានប្រាប់ថាខ្ញុំពិតជាចង់ជួបអ្នកខ្លាំងណាស់ចិនគួនបានតបទំថាបានស្រាប់តែនៅពេលនោះពួកគេមានការសប្បាយចិត្តហើយក៏បានទៅផ្ទះចិនគួនរបស់យើងតែម្ដងពេលនាងទៅដល់នាងក៏បានឲ្យចិនគួនបើកទ្វារប៉ុន្តែចិនគួនយើងប្រាប់ថាអ្នកមើលធ្វើអីនាងបានប្រាប់ថាឃើញអ្នកចង់ជួបខ្ញុំមែនទេចិនគួនយើងបានប្រាប់ថាមើលទៅអ្នកពិតជាច្រឡំហើយនាងឆាប់មើលម្ដងទៀតទៅនៅពេលដែលនាងមើលទៅការពិតទៅចិនគួនរបស់យើងគ្រាន់តែនិយាយលេងតែប៉ុណ្ណោះនាងពិតជាមានការខឹងជាខ្លាំងចំពោះចិនគួនរបស់យើងកញ្ញាស៊ឺឌីជាមួយនឹងម្ដាយរបស់នាងពិតជាមានការខឹងជាខ្លាំងចំពោះចិនគួនរបស់យើងនាងក៏បានខកទៅកាន់អ្នកមីងលាវប្រាប់ពីដំណឹងនេះទៅការសាងហ្វានបែបប្រកបគងជាមួយអាហារជាច្រើនទុកនៅក្នុងផ្ទះរបស់ខ្លួនមីងលាវគាត់ទៅលើឆ្នោតគាត់មានការខឹងជាខ្លាំងចិនគួនខ្ញុំពិតជាចង់ចាប់ឯងជាយូរមកហើយចំណែកបរោះនេះដែលនៅក្នុងក្រុមវិញគាត់ពិតជាមានការភ័យបារម្ភចំពោះបរោះនេះទៀតប៉ុន្តែពេលនោះវាងាប់ទេគាត់ថាជើងរបស់វាពិតជាមានរងរបួសចិនគួនកំពុងតែគិតថាឥឡូវនេះវាមានរយៈពេលកន្លះខែហើយដែលមានការធ្លាក់ប្រតិកមិនយូរមិនឆាប់ទេមនុស្សវានឹងមហាពិធីបរិបត្តិខ្លួនស្រាប់តែមីងលាវក៏បានប្រាំពីចិនគួនរបស់យើងពិតជាមានអាហារជាច្រើនកំពុងស្តុកទុកពួកគេពិតជាមានការភ្ញាក់ផ្អើលហើយអ្នកមីងគួនក៏បាននិយាយថាបើសិនជាអ្នកមិនប្រកួតជាមួយនឹងអាហារនឹងអ្វីឲ្យពួកយើងទៅច្បាស់ថាអ្នកពិតជាត្រូវមានបញ្ហាជីវិតខ្ញុំចំណែកព្រមមកយើងវិញកំពុងតែមានការព្រួយអារម្មណ៍ចំពោះពុកម្ដាយរបស់ខ្លួនជាខ្លាំងខ្លួនពិតជាចង់ទៅមើលព្រោះថាខ្ញុំបានផឹកជាមួយនឹងទឹកវេទមន្តដែរអ្នកឲ្យខ្ញុំច្បាស់ថាខ្ញុំពិតជាអាចទប់ទល់ជាមួយនឹងអាកាសធាតុត្រជាក់បានចិនគួនបានប្រាប់ថាមិនអីទេចាំខ្ញុំទៅជាមួយអ្នកប៉ុន្តែនៅទីនោះស្រាប់តែមានមនុស្សជាច្រើននៅមុខផ្ទះចិនគួនរបស់យើងជួយបើកទ្វារហើយពួកគេពិតជាភ្ញាក់ផ្អើលនៅពេលដែលឃើញថាផ្ទះរបស់ចិនគួនរបស់យើងនៅតែមានភ្លើងអគ្គិសនីប្រើអ្នកមីងលាវបានប្រាប់ទៅចិនគួនអ្នកឆាប់បើកទ្វារនេះភ្លាមទៅប៉ុន្តែយ៉ាងណាក៏ដោយចិនគួនមិនព្រមបើកទេនាងក៏បានប្រាប់ថាមិនអីទេខ្ញុំក៏បាននាំយកជាមួយអ្នកជំនាញកោះសោផងដែរបរិយានេះមានឈ្មោះថាលីលោកលីនឹងក៏បានថាខ្ញុំបានកោះសោរយៈពេល20ឆ្នាំហើយមិនអីទេកុំព្រួយបារម្ភនៅពេលដែលគាត់ទៅគាត់ពិតជាខំប្រឹងមែនតែប៉ុន្តែយ៉ាងណាក៏ដោយគាត់នៅតែក៏មិនចេញហាក់បីដូចជាទ្វារនេះវាមានសតុប20ជាសតុបដែលពិសេសចិនគាត់បានប្រាប់ថាពួកឯងពិតជាប្រភ្លើមែននេះគឺជាទ្វារសុវត្ថិភាពរបស់ដូចជាជាមួយធនាគារចិនគាត់មិនចង់ឲ្យខាត់ពេលក៏បានប្រើពេលមកបាក់កងតាក់ឆក់ក៏បានឆក់ជាមួយនឹងលោកលីនឹងគឺងាប់បាត់ទៅអ្នកមីងលាវពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះអីថាទ្វារនេះគឺជាទ្វារអគ្គិសនីអ្នកមីងលាវក៏បានប្រាប់គ្នារបស់គាត់យកដុំឈើគឺមកបុកជាមួយទាំងទម្លុះទ្វារនេះប៉ុន្តែយ៉ាងណាក៏ដោយនៅតែមិនទម្លុះបានចិនគាត់របស់យើងជាមួយប្រមាំក៏បាញ់ថាមើលទៅពួកគេនៅតែផ្កើនទោះគេខំបុកយ៉ាងណាក៏មិនអាចទម្លុះជាមួយទ្វាររបស់ខ្ញុំបានផងដែរពួកគេនៅខាងក្រៅគឺបានបុកទម្លុះទ្វារនេះឡើងអស់កម្លាំងហើយចិនគាត់បានប្រាប់ថាឥឡូវនេះដល់ពេលហើយយ៉ាងណាក៏ដោយអ្នកមីងលាវក៏បានប្រាប់ពួកគេឲ្យខំប្រឹងស្រាប់តែនៅពេលនោះក៏មានទឹកស្អុយបាញ់ទៅពួកគេពិតជាមានការខឹងជាខ្លាំងចុំម៉ែឲ្យទឹកអីក៏ស្អុយម៉ែដោយសារតែណាមួយវាស្អុយផងលាយជាមួយនឹងការត្រជាក់ខ្លាំងពេកពួកវាពិតជាមិនអាចនៅបន្តទៀតនោះទេពួកវាក៏បានចាក់ចេញពីទីនេះហើយពួកគេពិតជាមានការខឹងចំពោះអ្នកមីងលាវជាខ្លាំងដែលឲ្យពួកគេមើលទៅនេះទាំងការហត់ចំណែកគ្នារបស់អបិហាយវិញពិតជាមានការឃ្លានជាខ្លាំងព្រោះថាហារបស់ពួកគេពិតជាចិត្តអស់ហើយប៉ុន្តែកញ្ញាពីនេះបានប្រាប់ទៅបងហានឹងថាអ្នកគួរតែទៅផ្ទះកន្លែងអបិចិនគួនម្ដងទៀតព្រោះថាខ្ញុំបានឮថាគេពិតជាមានអាហារជាច្រើនអបិចិនគួនក៏បានយល់ព្រមប៉ុន្តែពួកយើងគួរតែរៀបចំផែនការកញ្ញាស៊ឺឌីកំពុងតែខកការអបិហ្វេងព្រោះថានាងកំពុងតែជួបចំការលំបាកអបិហ្វេងបានប្រាប់ថាខ្ញុំក៏លំបាកដែរកំខំមកច្រើនពេកតែរបស់កញ្ញាស៊ឺឌីបានសួរថាតើមិនយ៉ាងម៉េចហើយនាងបានប្រាប់ថាបងហ្វេងគាត់ក៏កំពុងតែលំបាកផងដែរគាត់ទៅលើដូច្នោះនាងពិតជាមានការពិបាកចិត្តជាខ្លាំងដូចនេះហើយពួកយើងមានតែសាំងដូច្នេះហើយពួកយើងមានតែពាក់ចិនគួនតែប៉ុណ្ណោះនាងក៏បានឆាត់ទៅចិនគួនរបស់យើងទៅសុំទោសហើយឈុំខឹងនាងទៅប៉ុន្តែយ៉ាងណាក៏ដោយចិនគួនបានប្រាប់ថាចឹងហើយថាប៉ាមើលនាងពិតជាស្ទើរប៉ុន្តែម្ដាយរបស់កញ្ញាស៊ឺឌីបានប្រាប់ថាជីវិតរបស់ពួកយើងពិតជាសំខាន់ជាងកញ្ញាស៊ឺឌីបានត្រឹមតែគិតថានៅមើលអញต้อง
nhưng có bạn giúp rầm với thả pa bàn tayอย่างนั้นก็หน่อยจนก่อนบานประทานปีนั้นกี่ปาระบานอย่างเนื่องกันแต่แชทล้มชี้คลังจำนายเรื่องบ้านยืมมาหันเปียไปหากำปองแปรปรับเที่ยววิถาผู้ยังตาเช่นน้ำนาเตยต่ำใบจับกาเปะเช่นก่อนเปียมาดอแต่เช่นก่อนเวียกอบบ้านประทานชับใบทวีเปิดบ้านจงติดจะมาเชื่อไม่ถึงถมให้เวียกอบบ้านเยอะเคยชี้ชันด้านในมุกทวีบ้านเช่นก่อนคือต่ำใบโดดปันแต่อย่างนั้นก็หน่อยเช่นก่อนบ้านยืมมาประทานแต่เวลาบ้านยืมคือสร้างซองหลังคือต่ำใบกาเปียจงกาแช่เพลิงวิปเปิลเชื่อมไหนดดแช่นุติไปหากอบบ้านจับดับดดจีมันแต่เช่นก่อนบ้านยืมแต่มาลงปันแต่ผู้เก็บบ้านดดจูให้เมื่อเตยวิด้วยแต่มันแช่ซองหาใบด้วยเจเก็บบ้านซองหลังคือต่ำใบสำหรับการแช่เพลิงนี่เคยนึกชนหอยเวียก็บ้านก้นใจร้อยเวียอย่าไว้สับมาคุ้งทวีนี่ปันแต่อย่างนั้นก็หน่อยเช่นก่อนบ้านยืมเปิดเจมันมีการเพื่อรำนุติหากอบบ้านประทานวิเราเปรียวเลยบ้านยืมให้ผู้เก็บกอบบ้านยืมปรุยมาคือต่ำใบบ้านผู้เก็บปันแต่เนี่ยเป้นะกดจะบ้านถาผู้เก็บเปิดจิมมิสมาเพียบเส้นแต่ไอ้ตบโตยมันเป็นการวิพากษ์ได้วุ่นจำเลยข้างไปหากับปุ้งไทยคุ้งทวีปันแต่คุ้งบ้านไทยมาจ้อนตีในซ้อมมาจ้อนเตียผู้เก็บเปิดเจ็บเช็บตานี้วิทวีประมาณจวนสลับตายเนื้อเป็นหนูกอบมิกรอบปรุนที่จะนำบ้านวิพากษ์ในการก้นจ่าเวียหาไปหากับแต่มากรอบปรุนพองไหนเวียกับบ้านจะเจงบิตินีบ้านเตยก้นจ่าเวียกับพระสไรหาวิจุยพองไหนเมื่อเตยไปหาหนึ่งวิบ้านจะเจงบ้านไทยปันแต่อย่างนั้นก็หน่อยเช่นก่อนบ้านยืมบ้านปราบแต่มักทำบัตรสำหรับวิเตตุวีรูรีมิจบัตเตยเมื่อเคยผู้เวียกุมแต่สลับตัดใดรวยถ่ายจำเมื่อเตยไปหาวิจบ้านถ่ายเปิดเจมันช่วยยุปัวประมาณนี้นั่นตีเมื่อเตยไปหมากบ้านสายยุปัวเช่นก่อนยืมเมื่อเตยเนี่ยเปิดจิตฉลาดได้แบบใบบะกรณปุกีบานปุนี่เปิดเจอสักใบให้เวียกับบ้านคอแต่การไปหาคือดับใบช่วยเวียปันแต่หาใบด้วยจ่าไปหาหนังด้วยจิมันเปิดยุปัววิสองนี่ว่าเวียเปิดจิมันคาข้างเจคลานยุปัวไปหาปุเวียสุกจุดและบางชีวิตคือประทัยประธานดับใบช่วยเวียปันแต่จงเกิดใบช่วยเวียมันหินเปิดยุปัวยืมบ้านนาถาปุเจงแต่ส่งเสริมปันแต่เนี่ยช่วยยืมบ้านมินแต่เช่นก่อนมินแต่เช่นก่อนใต้พนเวียกับบ้านส่งเวียเช่นก่อนคือดับใบช่วยเวียในเรื่องบ้านยืมหายเปียไปหาคือแต่บางคนใช้วิดีโอกรอบรุ่นจังวิปัจจินขาชื่อจับที่คลังกันยามและนี่บ้านถามเมื่อเตยเนี่ยบ้านปลายใจมันร้อนเตี้ยหายเวียบ้านสริฐานชับเช่นเดียวกันให้ดำตักเหมือนเยอะดับใบเลือดบัวขยมผู้เกยต่างปีแนวก่อชิ้นคราดำใบดำตักแป้หนังหอยใบเพชรซาเฮถาผู้ยังโกแต่จะเจมพิตินีโปรธาหาประเตรียมกรุบกรอนตีปันแต่มันดังถาโกเตยตีกันเลยน่ะกันยามอันหนึ่งบ้านพระถาเมียนแต่เมียนแต่เตะระบาดชิ้นก่อนแทบปนอกได้มิสวรรณเพียบชิ้นกี่